សព្វាតិសាអនុបរិគមចេតសាណេវច្ឆគាបយតរមតណោខ្វចេអេវង្គបយោវធុអត្តាបរិសੰតស្មាណិហិង្សេបរੰអត្តកម្មោតិបិដកលេខ29ទំព័រ207បុគ្គលមានចិត្តរំពឹងគិតសពទឹះរមែងរោគមិនឃើញនៅបុគ្គលជាទីស្រឡាញ់ជាងខ្លួនក្នុងទីណាមួយឡើយខ្លួនទៅជាទីស្រឡាញ់ច្រើនជាងបុគ្គលដទៃយ៉ាងនោះឯងព្រោះហេតុនោះអ្នកដែលស្រឡាញ់ខ្លួនមិនក្បៃបៀតបៀននៅសត្វដទៃឡើយខុសហើយសារភាពចាត់ថាក្លាហានខុសហើយកែបានចាត់ថាមនុស្សស្អាតខុសហើយសិក្សាចាត់ថាមនុស្សឆ្លាតខុសហើយខុសទៀតនេះខ្នាតមនុស្សល្ងង់គំក្រានបាដែរតែខ្វះទឹកចិត្តមនុស្សធម្មតាពិតតែចិត្តប្រប្រីខ្លួនឯងល្មមរស់សន្តោសលោកលីជួយអ្នកដតីហែចិត្តអាត្មាមុនមេអំបៅដង្កូវទេតាឥឡូវហោះហើរស្និទ្ធស្នើបផាផ្កាឈូកចាក់ភក់ក្នុងស្រះបោខរាផុតទឹករីកផ្កាសម្មាអរហង្គយថាបិភមេរោបផੰងវណ្ណកម្មធាំងអហេថយੰបលេតិរិសមាទាយៈអេវង្គាមេមុនីចរេដូចឃុំក្រេបយកតែរស់បុផាកន្ធាវណ្ណាមិនខូចនោះទេហើទៅយ៉ាងណាអេវង្គាមេមុនីចរេបណ្ណបាទប្រសັດពេលខ្លះលឿនទោះពេលខ្លះយឺតក៏ដៅចោះជីវិតត្រូវតែមានសេចក្តីចម្រើនទៅមុខសំបីតែត្រឹមល្អជាងមុនមិនចាំបាច់ល្អជាងអ្នកណាឡើយត្រូវកុំគិតប្រៀបផ្ទឹមនឹងអ្នកដទៃឲ្យកាត់ទុកខ្លួនឯងត្រូវចាំថាជីវិតជាសោកព្រោះមិនសូវកាត់ទុកផ្លូវចិត្ត2បូកនឹង0ឃើញរូបផងនាមផងសុទ្ធតែ0ជាអត្តាមិនមែន20ទេ6បូកនឹង6ឃើញមនុស្ស2នាក់ដែលម្នាក់ម្នាក់មានធាតុ6ដូចគ្នាទឹកដីភ្លើងខ្យល់អាកាសធាតុវិញ្ញាណធាតុគឺមិនមែនឃើញចំនួន66នោះឡើយឃើញហើយកុំឲ្យគិតឥតប្រយោជន៍រឿងខ្លះគិតទៅក៏តែប៉ុណ្ណឹងនេះមកអំពីគិតចង់កាយរឿងដែលរួចស្រេចទៅហើយតែបើយើងគិតកាយចិត្តឲ្យយល់ព្រមតាមភពពិតទៅវិញជាលទ្ធផលគឺការមិនកង្វល់ហួងហែងដែលជាចំណុចនៃសេចក្តីសុខស្ងប់ទាន់ពេលភ្លាមៗ